បាទលោកស្រីញញាជាទីគោរពនិងជាទីមេត្រីបងប្អូនដែលកំពុងតាមដានផ្ទាល់នៅសង្វៀន PNN ក៏ដូចជាកំពុងតាមដានតាមកញ្ចក់ទូរទស្សន៍ PNN នៅតាមខេត្តឋានសម្រាប់សប្តាហ៍នេះសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូបាទដែលយើងឃើញថាបានរំលងផុតទៅចំនួន3គូរួចមកហើយយើងនៅសល់គូនេះបាទគូទី4ដែលជាគូអន្តរជាតិដែរហើយនឹងគូចុងក្រោយបាទគឺជាការជួបគ្នាក្នុងអ្នកឈ្នះគូម៉ារ៉ាតុងទី1និងគូម៉ារ៉ាតុងទី2បាទត្រូវជួបគ្នាបាទដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរនៅពេលនេះសូមសំលេងស្វាគមន៍កីឡាករគូអន្តរជាតិទី4មកកាន់សង្វៀនពីរូបរបស់យើងបានធ្វើដំណើរមកដល់សង្វៀនហើយគូនេះគឺកាត់សេចក្តីដោយលោកអញ្ញាកណ្ដាលលោកសួនប៊ុនសោតបាទនៅពេលខ្ញុំបានសូមជូននូវសមាជិកភាពបង្គុលក្រហមដែលស្លៀកខោពណ៌ក្រហមមានចំពសមានអាយុ27ឆ្នាំកម្ពស់ 1.70 មានទម្ងន់69គីឡូក្រាមបាត់ពិសោធន៍ឡើងប្រកួតគុណខ្មែរចំនួន108ដងឈ្នះ86ដងចាញ់15ដងស្មើ7ដងក្នុងនោះផ្ដួលគូប្រកួតរបស់គាត់សន្លប់ចំនួន29ដងប្រកួតចុងក្រោយចាញ់កីឡាករថៃភេទប៊ុនចុងដោយពិន្ទុមកពីក្លឹបប្រដាល់កងពលធំអន្តរកម្មលេខ2នៃក្រសួងការពារជាតិមានស្រុកកំណើតនៅភូមិក្តីតាហុកឃុំពោរំចាក់ស្រុកព្រៃកបាសខេត្តតាកែវបង្ហាត់ដោយលោកធុនសុភាលោកទឹកឡៃនិងលោកពេជ្រសុផាន់បាទគ្រូដល់តែ3លោកលោកស្រីកញ្ញាសូមស្វាគមន៍កំពូលកណ្ដាប់ដៃប្រឡៃមិនរើសមុខពេជ្រសីហាមង្គលខៀវស្លឹកខោបខៀវមានអាយុ22ឆ្នាំកម្ពស់1.70ទម្ងន់69គីឡូក្រាមដូចគ្នាបាត់ពិសោធន៍ចំនួន78ដងនៅលើសង្វៀនឈ្នះ63ដងចាញ់15ដងស្មើម្ដងក្នុងនោះផ្ដួលគូប្រកួតរបស់គាត់សន្លប់ចំនួន22ដងប្រកួតចុងក្រោយចាញ់កីឡាករប្រដាល់កម្ពុជារបស់យើងរឿងសុភ័ណ្ឌនៅលើសង្វៀន PNN ក្នុងទឹកទី4មកពីក្លឹបប្រដាល់សចែមច័ន្ទដែលមានស្រុកកំណើតនៅស្រុកស្រះកែវខេត្តស្រះកែវព្រះរាជាណាចក្រថៃបង្ហាត់ដោយលោកអាចារ្យដាំងលោកសញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់ថៃដែនដីខេត្តស្រះកែវយ៉ាងឡងសចែមច័ន្ទសូមអរគុណសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផ្ដាច់មុខរបស់យើងនៅក្នុងកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាប់វីដេអូនេះគឺនាំមកជូនលោកអ្នកផ្ដាច់មុខដោយស្រាប់វីដេអូដោយសារកម្រិតដ៏ត្រឹមត្រូវនៃជាតិអាល់កុលចំនួន 5% លីអូបៀដែលជាស្រាបៀមានរសជាតិស្រទន់ត្រូវមាត់ត្រចិតបានខ្លាចជាស្រាបៀដែលទទួលបានការពេញនិយមយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋកម្ពុជាស្រាប់វីដេអូត្រូវបានចែកចាយដោយយកចិត្តទុកដាក់ពោលគឺចែកចាយទៅកាន់ភ្នាក់ងារលក់រាយតែស្រាបៀដែលទើបនាំចេញពីរោងចក្រថ្មីដើម្បីធានាបាននៅរសជាតិនឹងភាពថ្មីស្រស់របស់វាស្រាបីលីអូជ្រើសរើសតែគ្រឿងផ្សំល្អបំផុតសម្រាប់ដំណើរការនៃការផលិតរបស់ខ្លួនហើយនេះហើយទើបស្រាបីលីអូបាននឹងកំពុងក្លាយជាទីពេញនិយមក្នុងចំណោមអតិថិជនទាំងឡាយបាទកុំភ្លេចចែកអំលែកស្រាបីលីអូចែកអំលែកភាពរីករាយត្រូវមាត់ត្រូវចិត្តហើយក៏កុំភ្លេចដែរពិសាគ្រឿងសង្វឹងពិសាដោយការទទួលខុសត្រូវហើយពិសាហើយកុំបើកបរបាទកុំធ្វើដំណើរចរាចរតាមដងផ្លូវបាទនេះគឺជាការប្រកួតគូអន្តរជាតិទី4របស់យើងហើយដែលតម្រូវទៅលើពេជ្រសិហាជាមួយនឹងកីឡាករយ៉ាងឡងបាទយ៉ាងឡងគូទាំងពីរនេះគឺកម្ពស់កម្ពស់ក្នុងតំនឹងគឺប្រហាក់ប្រហែលគ្នាប៉ុន្តែចំនួននៃការប្រកួតគឺកីឡាករពេជ្រសិហាមានចំនួនលើសនឹងកីឡាករថៃយ៉ាងឡងThank you.
បាទទូនៅពេលនេះដែរគឺចំនួនប្រកួតគឺកីឡាករពេទ្យសាហាមានចំនួនប្រកួតលើសកីឡាករបង្គោលខៀវយ៉ាងឡងបាទប៉ុន្តែលទ្ធផលនៃការឈ្នះគឺប្រហាក់ប្រហែលគ្នាទេពេទ្យសាហាឈ្នះ86/86ដងអូមិនមិនប្រហែលបាទកីឡាករបង្គោលខៀវឈ្នះ63ដងហើយការប្រកួតលើកចុងក្រោយរបស់កីឡាករទី2គឺពេជ្រសាហាទទួលបានបរាជ័យនៅក្រុមសាស្ត្រដៃកីឡាករថៃភេទប៊ុនចុងដោយពិន្ទុឯកីឡាករយ៉ាងឡងនេះក៏បានចាញ់ក្រុមស្នាដៃរបស់កីឡាករកម្ពុជាយើងគឺកីឡាកររឿងសុភ័ណ្ឌចាញ់ដោយ KO នៅក្នុងទឹកទី4បាទហើយកីឡាករមកកោខៀវគឺធ្វើអង្គុំគឺតាមរបៀបងាកលេងទឹកបាទបាទយ៉ាងឡងនេះឡើងមកប្រកួតចុងក្រោយលើផងសង្វៀន PNN របស់យើងនេះចាញ់រឿងសុភ័ណ្ឌបាទចាញ់រឿងសុភ័ណ្ឌម្ដងរួចមកហើយនៅមកប៉ះមួយពេជ្រសាហាម្ដងតែយ៉ាក់ឡងក៏នៅរឿងសុភ័ណ្ឌយកឈ្នះក៏យើងចាប់ដែរណាបាទយកឈ្នះយ៉ាក់ឡងនេះយើងមើលពេជ្រសាហាម្ដងបាទព្រោះប្រវត្តិរបស់កីឡាករយ៉ាងឡងកូខៀវនេះនៅឯប្រទេសថៃក៏មិនធម្មតាដែរគឺប្រកួតហើយក៏យកឈ្នះកីឡាករខ្មែរជាច្រើនលើកដែរបាទបាទហើយកពុះកពោប៉ះហែលគ្នាហើយទាំងយ៉ាក់ឡងទាំងពេជ្រសាហាសេហាក៏អញ្ចឹងដែរសេហាគាត់មានបទពិសោធន៍ច្រើននៅលើសង្វៀនទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសបាទជាពិសេសយើងឃើញគាត់ឡើងទៅសង្វៀន Thai Fight បាទកន្លងមកធ្លាប់ឡើងទៅសង្វៀន Thai Fight ទៀតចៅក្រមបាទត្រៀមសេហាត្រៀមប្រងព្រឹត្តប្រកួតគូអន្តរជាតិទី2ទឹកទី1 Round 1បាទឥឡូវទស្សនាការប្រកួតនៅក្នុងគូអន្តរជាតិទី2តែទឹកទី1គោក្រហមកីឡាករពេជ្រសាហាគោខៀវយ៉ាក់ឡងអាយ៉ាចូលមកព្រាមយ៉ាក់ឡងស្វាគមន៍យើងឆ្វេងមួយព្រាមម៉ាត់ដាំយកធុងទឹករបស់ពេជ្រសាហាឆ្វេងមកយ៉ាក់ឡងវិញទៀតគូនេះសង្ស័យតែល្អមើលអត់តន់ហ៊ានថាល្អសង្ស័យសិនបើមើលទៅរៀងដំណងណាយ៉ាក់ឡងចូលមកពីក្បុកទាំងពីរកីឡាករគោខៀវខ្លាំងជើងគោក្រហមខ្លាំងដៃបាទម្យ៉ាងម្នាក់ទេបាទឆ្វេងមួយទៀតបាទសេហាដៃគេលឿនណាឆ្វេងថែមឆ្វេងមួយទៀតរបស់យ៉ាក់ឡងស្ដាំវិញរបស់យ៉ាក់ឡងមួយទៀតអូយ៉ាក់ឡងនេះវាយរៀងសោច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 ដែរឌឺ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 បាទសេហាចូលម៉ាត់យកធុងទឹកដៃទៀតបាទយ៉ាយ៉ាឆ្វេងរបស់ពេជ្រសេហាពេជ្របោះយ៉ាក់ឡងទាត់ល្អបាត់ស្ដាំយកធុងទឹកមួយទៀតរបស់ពេជ្រសាហាអាយ៉ាយ៉ាក់ឡងសង្ហួយបានខ្លាំងខ្លាំងចូលគ្នាមើលនេះពេជ្រទេអុយបោះឆ្វេងបោះយ៉ាក់ឡងទៀតបាទដូចជាគូម៉ាតុងដែរចូលមកដូចជាអត់ចង់កដៅសាច់ដុំទេសេហាប្រញាប់ទៅមើលបាល់ទាត់ឲ្យមិនដឹងណាត់ទៅមើលបាល់ទាត់នៅ start បាទចង់វាយឲ្យសន្លប់លឿនបាទម៉ាត់ស្ដាំមិនឃើញអង្គរៈគេឈ្នះមួយហើយអង្គរៈដើមតែប្រើពេលតែ2ទឹកទេដើរចូលទៅទៀតយ៉ាក់ឡងគោះគោះអត់តន់ហ៊ានចេញអីទេឲ្យសាហាចេញសិនម៉ាត់ស្ដាំបោះឆ្វេងមកយ៉ាក់ឡងវិញស្ដាំតែមួយទៀតរបស់ពេជ្រសាហាកែងស្ដាំរបស់ពេជ្រសាហាអាយ៉ាឆ្វេងមកយ៉ាក់ឡងទាត់មួយហើយដកថយញាក់ចាំដែរពេជ្រសាហាក្តៅរឿងញាក់ចាំដាក់ហ្នឹងតាបោះឆ្វេងមួយទៀតសេហានៅតែដើរចូលអញ្ចឹងបាទគៀប្រវល់មកជុំសង្វៀនហើយស្ដាំផែមរបស់សេហាកែងបុកមុខកណូតចូលទៅទៀតបោះគង់ឆ្វេងរបស់យ៉ាក់ឡងស្ដាំរបស់ពេជ្រសាហាកែងបុកមុខកណូតរបស់ពេជ្រសាហាបាទសេហាឡើងមកវាយអត់មានឡើងមកអែនអនអីទេបាទមើលទៅតំណងទំនងអាចហូបបានតែអាចចង់ហូបទឹកមួយហ្នឹងហ្មងញាក់ចាមទៀតយ៉ាក់ឡងបោះឆ្វេងម៉ាត់ឆ្វេងខាវឆ្វេងរបស់ពេជ្រសាហាវិញស្ដាំរបស់សេហាយ៉ាក់ឡងដកថយស្ដាំរបស់ពេជ្រសាហាតែអានៅតែដើរចូលបោះឆ្វេងទៀតវិញណាយយកទឹកចាប់ទឹកទី1បាទបាទសូមបារម្ភមកទស្សនាភាពយឺតអង្គូគូអន្តរជាតិទី4ទឹកទី1អំបញ្ញមៃរវាងកីឡាករពិសេសហើយកីឡាករយ៉ាងឡងបាទគូទាំងពីរទឹក1មិញដូចជាកដៅម៉ាស៊ីនរៀងខ្លួនកីឡាករ
យ៉ាងឡងសម្រុកទាត់ឲ្យកឡៅពេជ្រសាហាគឺសម្រុកម៉ាត់និងជង្គង់បាទឥឡូវចាប់ទស្សនាទឹកទី2បន្តហើយសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិខ្មែរអន្តរជាតិថ្ងៃនេះគឺអូថំរត់គាត់ស្រាប់ Billy O ជាមួយរសជាតិអត់គួរឆ្ងាញ់ត្រូវមាត់ត្រូវចិត្តរួមនឹងតម្លៃសំរុំស្រាប់ Billy O ដល់នឹងកំពុងខ្លាចស្រាប់ Bia ដែលមានប្រជាប្រិយភាពបំផុតក្នុងចំណោមយុវវ័យស្រាប់ Billy O គុណភាពនិងរសជាតិកម្រិតមេដែលមានដែលលោកអ្នកចង់ចែករំលែកចែករំលែកភាពរីករាយដ៏អស្ចារ្យចែករំលែកស្រាប់ Billy O ស្រាប់ Billy O ត្រូវមាត់ត្រូវចិត្តឥឡូវទស្សនាទឹកទី2ពេជ្រសាហាដល់សំរុកចូលតរិចឆ្វេងពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហាយ៉ាងឡងចលកឯងទាត់ឆ្វេងរបស់យ៉ាងឡងពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហាមកស្ដាំពេជ្រសាហាហើយអោបញ្ញាក្ដាប់បំបែកដល់គូនេះសង្ស័យមកដល់ទឹកទី5ទេបើសម្រុកវាយរៀងរៀងខ្លួនយ៉ាងនេះទាត់ឆ្វេងយ៉ាងឡងមកស្ដាំពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហាកែងស្ដាំពេជ្រសាហាបុកកណូតពេជ្រសាហាមិនចាំមិនហើយកែងស្ដាំពេជ្រសាហាបុកកណូតទៀតយ៉ាងឡងបាទធ្វើអីមិនចេញទេឥឡូវនេះពេជ្រសាហាកំពុងតែសម្រុកដាវលឿនម៉ាត់ឆ្វេងយ៉ាងឡងម៉ាត់ស្ដាំពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហាអូម៉ាត់នឹងជង្គង់នេះបាំងសឡូតមកកែងឆ្វេងយ៉ាងឡងជង្គង់ឆ្វេងពេជ្រសាហាជង្គង់ពេជ្រសាហាញ៉ាកដាលបំបែកគាត់ឆ្វេងយ៉ាងឡងទៀតម៉ាត់ស្ដាំពេជ្រសាហាគាត់ពោះអូខាវស្ដាំយ៉ាងឡងនឹងម៉ាត់ឆ្វេងឡងចូលពេញទៅមុខពេជ្រសាហាអូត្រេកម៉ាត់ត្រេកម៉ាត់របស់យ៉ាងឡងពេជ្រសាហាមិនហើយត្រេកម៉ាត់ត្រេកម៉ាត់របស់យ៉ាងឡងពេជ្រសាហាមិនហើយបោកម៉ាត់របស់ពេជ្រសាហាបាទបោកឡាំរបស់ពេជ្រសាហាខាវឆ្វេងពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាមកកែងស្ដាំពេជ្រសាហាទៀតកែងស្ដាំពេជ្រសាហាអោឆ្វេងពេជ្រសាហាដល់ស្ដាំមាត់ស្ដាំគាត់ស្ដាំពេជ្រសាហាដួលទៅហើយពេជ្រសាហាអូយ៉ាងឡងនេះនៅតែសើចទេបាទឮមែនទែនកោស្ដាំពេជ្រសាហាគង់ស្ដាំគង់ស្ដាំយ៉ាងឡងកែងពេជ្រសាហាកែងស្ដាំពេជ្រសាហាគង់ឆ្វេងពេជ្រសាហាកែងស្ដាំពេជ្រសាហាមិនហើយគូទាំងពីរនេះដើររហូតពេជ្រសាហាមាត់ស្ដាំពេជ្រសាហាទុំស្ដាំពេជ្រសាហាទុំស្ដាំយ៉ាងឡងទុំឆ្វេងពេជ្រសាហាទុំឆ្វេងពេជ្រសាហាពេជ្រសាហាបន្តដើរចូលធាក់ស្ដាំយ៉ាងឡងគាត់ឆ្វេងយ៉ាងឡងមាត់ឆ្វេងយ៉ាងឡងមាត់ស្ដាំពេជ្រសាហាតមាត់ស្ដាំពេជ្រសាហាក៏ពោះចប់ទឹកទី2បាទយើងមកទស្សនានៅរូបភាពយឺតទឹកទី2មិញមិញវិញពេជ្រសាហានឹងយ៉ាក់ឡងបាទសាហាចេញកណ្ដាប់ដៃច្រើនប៉ុន្តែគឺថាការទាត់របស់គាត់ដូចជាមិនសូវចេញទេណារោគរ៉ាឌីបាទគាត់នឹងខ្សោយទាត់បាទមិនខ្សោយតែគាត់អត់ទៅប្រើហ្មងបាទដូចជាអារម្មណ៍ឲ្យកឡាក៏ប្រកួតមួយមួយដូចជាកឡាឡងគាត់ទាត់ហើយនឹងម៉ាត់បាទជង្គង់ក៏អត់សូវប្រើទេបាទពេជ្រសាហាម៉ាត់និងជង្គង់ប៉ុន្តែគាត់អត់សូវប្រើទាត់វិញបាទយ៉ាងម្នាក់គាត់ដូរកែងឲ្យម៉ាត់ម៉ាត់នៅក្នុងតដៃប្រើដៃសុទ្ធជួនកាលគឺគេអាចចាប់ដឹងចំណុចខ្សោយរបស់យើងបានទឹកទី3បាទរងស្រីគាត់ល្អគឺថាមានមកសពមកគ្រប់ហ្មងទាំងដៃទាំងជើងទាំងជង្គង់ទាំងកែងចូលមកបោះឆ្វេងមួយរបស់យ៉ាក់ឡងភ្លាមហើយក៏សិហាចូលទៅវិញឆ្វេងម៉ាត់ស្ដាំយ៉ាក់ឡងគេទៅទាត់កាត់ឲ្យឆ្វេងទៅទៅឆ្វេងមកដូរដាប់ដៃហើយអមទៀតបោះឆ្វេងបោះយ៉ាក់ឡងមួយម៉ាត់ស្ដាំមកពេជ្រសាហាយកធំទឹកជង្គង់ស្ដាំថែមួយទៀតឆ្វេងរបស់យ៉ាក់ឡងមិនសងដែរឆ្វេងស្ដាំមកយ៉ាក់ឡងយកទៅមុខពេជ្រសាហាសោយក្រោមមកសាហាស្ដាំថែមួយទៀតបាត់យ៉ាក់ឡងម៉ាត់ស្ដាំបោះឆ្វេងបោះយ៉ាក់ឡងកៅឆ្វេងមកពេជ្រសាហាស្ដាំបោះយ៉ាក់ពេជ្រសាហាចូលធំទឹកទៀតបាទសាហាដូចអត់ឃើញទាត់មែនបៃតដៃយ៉ាក់ឡងចូលចិត្តអត់ចូលចិត្តដៃជង្គង់ភៀវតតែទៅឆ្វេងរបស់កឡាក៏ម៉ាត់តាមមកពេជ្រសាហាថែមទៀតជង្គង់តាមមកយ៉ាក់ឡងតាមមកយ៉ាក់ឡងឆ្វេងរបស់សាហាជង្គង់ឆ្វេងស្ដាំរបស់យ៉ាក់ឡងលោកញ៉ាក់ដាញ់ឯង
បាទម៉ាត់តាមបបិយាតែអានេះចំណុចខ្លាំងមកគេគឺថាចូលមិនរៀបអោយចូលរហូតបាទឯគូយ៉ាងណាក៏គឺគាត់ចូលហើយទីគង់ស្ដាមរបស់យ៉ាក់ឡងទីគង់ឆ្វេងមកយ៉ាក់ឡងទៀតលោកសុនមិនសុនមិនតន់ញែកទេបាទចេញកាក់ចេញកទៅក្រៅសង្វៀនហើយបាទបំបែកមកវិញបាទយ៉ាក់ឡងបកខោចាននៅតែចូលបោះឆ្វេងមកយ៉ាក់ឡងស្ដាំមកបញ្ហាទីគង់ស្ដាំមកយ៉ាក់ឡងកែកបងមុខណោតបោះសិហាឆ្វេងមកយ៉ាក់ឡងទៀតតោងឡើងណោតឡើងណោតនេះធ្វើអីក៏មិនចេញដែរម៉ាត់ឡាំឆ្វេងម្ដាយរបស់យ៉ាក់ឡងមួយដែរស្ដាំរបស់សិហាទីគង់ស្ដាំមកយ៉ាក់ឡងសិហារុកកែងមួយមួយទីគង់ស្ដាំរបស់យ៉ាក់ឡងទីគង់ស្ដាំមកយ៉ាក់ឡងទីគង់ស្ដាំមកសិហាយ៉ាបាទស៊ូល្អទាំងពីរបាទទាំងយ៉ាក់ឡងទាំងបិជ្ជហាម៉ាត់ដាំរកក៏យ៉ាក់ឡងខៅឆ្វេងទៀតជង្គង់ឆ្វេងរបស់យ៉ាក់ឡងជង្គង់ឆ្វេងរបស់បិជ្ជហាអូលោកញ៉ាក់ដាញ៉េចហើយបាទនៅសល់ពេល38វិនាទីទៀតទឹកទី3នេះចាក់ចេញជង្គង់អត់ទេអត់ទេបាទតោះជាប់លោកសុំមិនសុតញ៉េចាចូលទៅទៀតម៉ាក់ឡាំបោះឆ្វេងរបស់ជង្គង់នេះគាត់ផ្លៃបាទយ៉ាក់ឡងមិញចង់ចេញជើងទៀតតែម៉ាក់ឡាំបាទអត់ផ្លាច់ទំនន់ជើងរបស់យ៉ាក់ឡងនេះឆ្វេងម៉ាក់ឡាំមកទៀតម៉ាក់ឡាំមកទៀតបោះទៅជង្គង់ជង្គង់អូយបាទចាប់ទឹកទី3បាទឥឡូវសូមទស្សនាភាពយុទ្ធទឹក3មិញមិញវិញក្លោក៏ពេជ្រសាហានឹងក្លោយ៉ាងឡងបាទក្លោទៅទាំងពីរនេះទឹក3មិញគឺសុះរឿងគឺខ្លាំងណាស់បាទក្លោក៏ពេជ្រសាហាគឺផ្ដោតម៉ាត់នឹងកែងឲ្យក្លោក៏យ៉ាងឡងគឺក៏ផ្ដោតទាត់ជើងឆ្វេងហើយនឹងមានម៉ាត់មកជាមួយដែរបាទឥឡូវទស្សនាទឹកទី4ជាបន្តតើយ៉ាងណាដែរទឹក4នេះហើយថ្ងៃនេះដែរក្លោពេជ្រសាហាមានបងបងដែលជាអ្នកចូលចិត្តនឹងគ្រប់គ្រងក្លោប្រដាប់ឧបត្ថម្ភគាត់ក៏ដូចជាបងសីម្ចាស់ហាងត្រូពេជ្របឹងត្របែកឧបត្ថម្ភឲ្យកីឡាករពេជ្រសាហា20ដុល្លារបងចិត្តបានឧបត្ថម្ភឲ្យកីឡាករពេជ្រសាហា20ដុល្លារដែរហើយនឹងបងប្រុសធឿនបងរោបងបណ្ណានិងបងដំបានប្រាប់ថាបើសិនជាថ្ងៃនេះកីឡាករពេជ្រសាហាឈ្នះនឹងមានរង្វាន់ប៉ុន្តែមិនទាន់ដឹងជារង្វាន់ជាទឹកប្រាក់ឬមួយក៏រង្វាន់ជាអ្វីទេបាទឥឡូវទស្សនាទឹក4ទឹកបន្តពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាគូនឆ្វេងគូនស្ដាំយ៉ាងឡងគុំឆ្វេងយ៉ាងឡងពេជ្រសាហាមិនអីគុំឆ្វេងពេជ្រសាហាគុំឆ្វេងពេជ្រសាហាគុំឆ្វេងពេជ្រសាហាគុំស្ដាំពេជ្រសាហាយ៉ាងក្រំបែកទុំនៅរហូតពេជ្រសាហាដល់រហូតម៉ាត់ស្ដាំពេជ្រសាហាមិនមិនទៅឲ្យយ៉ាងឡងទៀតឥឡូវគុំស្ដាំយ៉ាងឡងកែងស្ដាំពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាគាត់ឆ្វេងយ៉ាងឡងកាលកោះពេជ្រសាហានេះមួនទឹកដូចមិនទាន់ឃើញគាត់មកជើងសោះគាត់ដោតតែម៉ាត់ហើយគុំមកគាត់បាទគុំពេជ្រសាហាហើយឡាកោយ៉ាងឡងនោះគឺគាត់ដោតនឹងជើងឆ្វេងរបស់គាត់ពេជ្រសាហាដើររហូតថ្ងៃនេះដើរទៀតហើយគាត់ឆ្វេងយ៉ាងឡងម៉ាត់ខោឆ្វេងពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាគុំឆ្វេងយ៉ាងឡងម៉ាត់ស្ដាំពេជ្រសាហាគាត់ឆ្វេងយ៉ាងឡងម៉ាត់ស្ដាំពេជ្រសាហាគាត់ឆ្វេងយ៉ាងឡងអូយ៉ាងឡងទៀតមិញត្រូវម៉ាត់ស្ដាំពេជ្រសាហាលោកពេជ្រសាហាដើរចូលបន្តគាត់ស្ដាំពេជ្រសាហាញ៉ាក់ដាល់បំបែកបាទគាត់ថារីសជើងអត់ចង់ចាយជើងគាត់ពេជ្រសាហានេះពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាម៉ាត់ស្ដាំពេជ្រសាហាគុំស្ដាំយ៉ាងឡងគុំឆ្វេងពេជ្រសាគុំឆ្វេងពេជ្រសាឯងស្ដាំពេជ្រសាទៀតយ៉ាងដើមបែកពេជ្រសាដើរទៀតម៉ាត់ស្ដាំពេជ្រសាកែងស្ដាំពេជ្រសាកែងទៀតគុំស្ដាំពេជ្រសាកែងឆ្វេងពេជ្រសាបាទក៏ត្រូវបានតោវិញឲ្យជង្គង់ឆ្វេងនេះគឺស្ដាំរបស់យ៉ាងឡងដែរបាទសាហានេះដើររហូតទឹក4នេះក៏ដើរទៀតដើរទៀតពេជ្រសាហាម៉ាត់ខោស្វេងមើលថាម៉ាត់ស្ដាំពេជ្រសាហាជង្គង់ឆ្វេងពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហាជង្គង់ស្ដាំពេជ្រសាហា
បាទទឹកបួននេះបញ្ហាវាយបានច្រើនបាទគឺម៉ាត់នឹងជង្គង់បាយហើយកីឡាករគៀវងាកឆ្វេងស្ដាំហើយតត់ឆ្វេងកូនគៀវបញ្ហាដើរម៉ាត់ស្ដាំបញ្ហាកូនស្ដាំបញ្ហាជង្គង់ស្ដាំបញ្ហាសីហាថ្ងៃនេះរីសជើងហ្មងមិនតត់មិនជេរតត់ដើរតែម៉ាត់នឹងជង្គង់កែងហ្នឹងសិនមានតត់ទៀតល្អថ្ងៃនេះបញ្ហាម៉ាត់ស្ដាំបញ្ហាខុសតត់ឆ្វេងយ៉ាងឡងគាត់ជួយយកបាត់ដាក់ពីហាកែងស្ដាំកែងស្ដាំបើថាពីកែងកែងស្ដាំបើថាអូកែងស្ដាំបើកែងកែងកែងអាយ៉ូអូអូតាមដៃមកខាងកែងលោតមិញនេះបាទចប់ទឹកទី4ទី4ចូលដល់ការប្រកួតទឹកទី5ហើយរវាងពេជ្រសីហានិងយ៉ាក់ឡងសចែមច័ន្ទបាទ4ទឹកបាទយើងឃើញថាប្រហែលជាស្មើគ្នាពីទឹកទៅពីទឹកមកចុះតាមការទស្សនាផ្ទាល់ទឹកទី5នេះការប៉ាន់ស្មានទេសំខាន់លើចៅក្រមនឹង5រូបដាក់បន្ទុតែអ្នកទស្សនាក៏អាចនឹងឲ្យបន្ទុខ្លួនឯងលេងលេងដែរណែចូលមកដល់ទាត់ជង្គង់ឆ្វេងឆ្វេងរបស់ក្លាក៏បញ្ហាជង្គង់ឆ្វេងទៀតឲ្យមកបន្តណាយ៉ាក់ឡងឯងអស់សុះហើយណាបញ្ហាម៉ាត់ស្ដាំសៃហានទៅសុះបើមើលទៅសុះជ្រុះសុះច្រើនជាងយ៉ាក់ឡងជង្គង់ញាប់ឆ្មេដូចមិនសិនផុងអញ្ចឹងបាទលោកញ៉ាកដាញែកទៀតមកកដាសង្វៀនវិញបោះឆ្វេងរបស់យ៉ាក់ឡងទៅជាម៉ាក់ស្ដាំម៉ាក់ស្ដាំយកធំទឹកម្ដាយទៀតរបស់បេជ្ញាជង្គង់ស្ដាំរបស់បេជ្ញាជង្គង់ស្ដាំរបស់បេជ្ញាអូបាទលោកញ៉ាកដាញែកទៀតបាទបាញ់ដល់កដាទេបាទចង់វាយគ្នាខ្លាំងហ៎កែងរੂរបស់បញ្ហាយ៉ាក់ឡងរឹបជង្គង់ស្ដាំជង្គង់ឆ្វេងរបស់បញ្ហាវិញកែងស្ដាំរបស់បញ្ហាកែងស្ដាំរបស់បញ្ហាជង្គង់ឡើងខ្នោតគូនេះរសើបកែងស្ដាំបញ្ហាហ្មងពួកគឺឲ្យណាក៏រកកែងបានហ្នឹងបងកណោតពោះពួកកណោតពោះហ្នឹងណាបាទកែងរញុលយោយោហ្មងឲ្យតាគៀកយ៉ាក់ឡងយុភ័យកែងស្ដាំហ្នឹងឯងកំពុងសុខខ្លាំងមែនតើដល់5ទឹកហ្មងបាទចូលពេញ5ទឹកម៉ាត់ស្ដាំរបស់បញ្ហាមួយទៀតយ៉ាក់ឡងរៀងរេហើយដកថយរហូតស្ដាំមួយទៀតឆ្វេងរបស់យ៉ាក់ឡងវិញអោបយ៉ាក់ឡងជាប់តោះបានដល់ជើងដែរមិញមិញបាទបិសហា5ទឹកដល់ចូលពីបិសហាទៅទៀតយ៉ាក់ឡងនឹងស៊ូធ្លាក់ច្រើនជាងសៃហាទៅស៊ូមិនធ្លាក់គេចូលមកហើយមិនមែនដកថយចឹងទេបាទបញ្ហានេះអ្នកផ្ដាល់មុខថ្មមុខដែកស្វែងចេះឈឺដែរជង្គង់ទៀតលោកញ៉ាងដាញែកទឹកនេះអស់សន្លប់ហើយបាទពុតកម្លាំងដៃកម្លាំងជើងធ្លាក់ទាំងអស់គ្នាហើយបើចង់សន្លប់សន្លប់ទឹកឡប់ទៅចាំអត់លទ្ធផលនៅបាទម៉ាត់ឡាមួយទៀតទៅចប់ទឹកទី5បាទលោកសុនសុនញែកទៀតហើយបាទយ៉ាក់ឡងគេវាយរំដោះដើម្បីឲ្យចប់ទឹកអីមកទៅទីហាចូលអោបថាចូលអោបបោះឆ្វេងរបស់យ៉ាក់ឡងម៉ាត់ស្ដាំរបស់បញ្ហាជង្គង់ទៀតញាប់ឆ្មេលើផ្លូវជង្គង់កន្លែងណាក៏សាច់ដែរលោកអើយដាក់អឺមកលោកសុនមិនសូនញ៉ៃទៀតសល់តែ20វិនាទីទៀតទេចាប់ទឹកទី5ហើយចូលមុខជង្គង់ឆ្វេងរបស់យ៉ាក់ឡងជង្គង់ស្ដាំកាច់បញ្ហាជង្គង់ទឹកឆ្វេងមួយទៀតតែចង់ចូលផ្ដាច់ម៉ាត់ដល់បងបញ្ហាទាំងអស់គ្នាមួយមកបាទតូនស្ដាមចប់ទឹកថាបាទចប់គូនេះទៅយើងនឹងសល់មួយគូទៀតបាទគូឈ្នះម៉ារ៉ាតុងគូទី1និងគូទី2បាទសូមរងចាំទស្សនាទាំងអស់គ្នា
บงกอลคิวชนะบงกอลกระหอมดอยปิ้นตู่